ដើម្បីទទួលបានព័ត៌មានភ្លាមៗពី Channel Startup របស់យើងខ្ញុំសូមចុចលើពាក្យ Subscribe បន្តមកសូមចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗភ្លាមៗពី Channel Startup របស់យើងខ្ញុំបាទសួស្តីប្រិមត្តជាទីរាប់អានដែលតែងតែនិយមគ្រប់គ្រងលើ Channel Startup របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអារម្មណ៍ប្រិមត្តទស្សនាតាក់ទងទៅនឹងព្រឹត្តិការណ៍ក្នុងអន្តរជាតិវិញម្ដងបាទគឺនយោបាយអំពីរដ្ឋបាទរត់មកពេតស្ទើរតែមិនទាន់ក្រោយពេលញាត់ទ្របលឹងគោចូលទៅក្នុងរົດគូតបាទនេះគឺជារឿងរ៉ាវមួយដែលផ្លែកផងដែរដែលកើតឡើងនៅក្នុងប្រទេសចិនតាមប្រភពព័ត៌មានដាសានបានឲ្យដឹងផងថាបរិសុទ្ធម្នាក់ដែលមានអាយុ50ឆ្នាំទៅហើយបានរត់មករោគបន្ទីពេតក្រោយពេលញាត់ទ្របលឹងគោចូលទៅក្នុងរົດគូតហើយដកចេញវិញមិនរួចបរិសុទ្ធដែរបានមិនបាទបរិសុទ្ធដែរមិនបានបញ្ចេញឈ្មោះរូបនេះក៏បានយកទ្របប្រវែងជិតកន្លះម៉ែត្ររួចក៏ដោតចូលក្នុងរົນគូតដោយរំពឹងថាវានឹងអាចជាបានជំងឺទល់លាមកបានយើងក៏មិនដឹងច្បាស់ដែរថាវាគឺជាហេតុផលពិតប្រាកដឬក៏អត់នោះទេតែនេះគឺជាការលើកឡើងរបស់គាត់តាមរូបភាពពីការថតកាមេរ៉ាស្មៃអិចគេបានឃើញថាផ្លែទ្របថិតនៅជិតបេះដូងវាពិតជាវែងខ្លាំងណាស់ដែលដល់ថ្នាក់ធ្វើឲ្យឡើងទៅដល់ផ្នែកខាងក្រោមនៃសួតនឹងបង្កឲ្យរលាកស្ថានភាពរបស់គាត់ហាក់បីដូចជាធ្ងន់ធ្ងរដែរដោយសារតែវាស្ថិតនៅក្នុងពោះយូរពេកនៅពេលនេះគាត់កំពុងតែស្នាក់នៅមន្ទីរពេទ្យដើម្បីរក្សាសុខភាពឲ្យបានល្អដូចដើមវិញក្រោយពេលវះកាត់បាទមានន័យថាឥឡូវគាត់បានវះកាត់ចេញទ្របនោះហើយបាទទ្របដែលគាត់បានញាត់ចូលទៅក្នុងរົນគូនោះគឺបានដកចេញវិញមកហើយបាទគឺពេទ្យបានព្យាបាលហើយពេទ្យបានវះកាត់យកទ្របនឹងចេញហើយប៉ុន្តែអ្វីដែលចម្លែកគឺទ្របវិញណាជិតកន្លះម៉ែត្រដែលគាត់ញាត់ទៅជិតដល់បេះដូងបាទជិតដល់ផ្នែកនៃបេះដូងបើសិនណាដល់បេះដូងគឺគាត់អាចស្លាប់តែម្ដងប៉ុន្តែវាក៏អាចបានមានផលប៉ះពាល់ដល់សួតដែរបាទខាងក្រោមនៃសួតនឹងគឺធ្វើឲ្យរលាកខ្លាំងមែនទែនបាទនេះគឺជាព័ត៌មានដែលប្លែកមួយដែរនេះជាការលើកឡើងរបស់គាត់ដែលថាដោយសារតែគាត់ថាទ្របនឹងអាចព្យាបាលជំងឺទល់លាមកបានប៉ុន្តែវាមិនគួរឲ្យជឿថាថងថាហេតុអីចាំបាច់យកទ្របដ៏ធំនេះយកទៅញាត់នៅក្នុងរົນគូបាទវាគិតបើនិយាយទៅវាទៅជាស្ទះវិញអាចនិយាយទៅបាទអាចជាស្ទះវិញបើសិនណាយើងយកទៅដាំទឹកឬក៏យើងហាន់យកញ៉ាំដើម្បីព្យាបាលជំងឺទល់លាមកនឹងអាចជឿបន្តិចប៉ុន្តែញាត់ចូលអញ្ចេះគឺមិនទេខ្ញុំគិតថាវាមិនសមហេតុផលនោះទេតែបើអាចថាគិតរឿងផ្សេងវិញអានឹងមិនដឹងបាទបាទអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងរឿងទ្របនេះក៏បានបញ្ចប់ផងដែរបាទយើងឃើញថាមហឹកនេះគឺនិយាយរឿងអាម៉ៃអាឡុងហើយបន្ទាប់ពីចេញរឿងអាម៉ៃអាឡុងគឺចូលរឿងពោតស៊ីពោតស្ងោវិញម្ដងបាទញ៉ាំពោតស្ងោបាទឥឡូវនិយាយពីរឿងទ្របវិញទៀតដែរបាទបាទទ្របមួយទៀតដែរបាទអញ្ចឹងព័ត៌មានដែលខ្ញុំលើកនេះក៏លើកមកបង្ហាញនេះក៏បានបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា